ៅប្រទេសដែលប្រកាន់យកសាសនាគ្រីស្ទគេតែងតែឈប់សម្រាកពីការងារនៅរដូវបុណ្យគ្រីស្មាស់ឬបុណ្យណូអែលអំឡុងខែធ្នូក្នុងឱកាសពិធីបុណ្យណូអែលឬបុណ្យគ្រីស្មាស់នេះពួកគេបានជួបជុំក្រុមគ្រួសារញាតិមិត្តជិតឆ្ងាយដើម្បីទទួលទានអាហាររួមគ្នាដើរលេងកម្សាន្តនិងជូនវត្ថុអនុស្សាវរីយ៍ដល់គ្នាទៅវិញទៅមកតួយ៉ាងនៅក្នុងប្រទេសកម្ពុជាក៏ប្រារព្ធពិធីនេះដូចគ្នាជាក់ស្ដែងដើម្បីអបអរសាទរចំពោះពិធីខាងលើមជ្ឈមណ្ឌលភាសា AII ទាំង7សាខាបានរៀបចំផងដែរនៅពិធីបុណ្យគ្រីស្មាស់ឬបុណ្យណូអែលនៅថ្ងៃសុក្រទី23ខែធ្នូឆ្នាំ2022ពោលគឺនៅមុនពីថ្ងៃនៃពិធីនេះមកដល់ដោយមានវត្តមានអ្នកចូលរួមពីសំណាក់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សជាច្រើនអ្នកការជូនកាដូវត្ថុអនុស្សាវរីយ៍ដល់គ្នាឬដល់មនុស្សជាទីស្រឡាញ់ស្ទើរតែជានិមិត្តរូបទៅហើយដែលគេតែងតែធ្វើនៅក្នុងពេលប្រារព្ធពិធីបុណ្យណូអែលឬបុណ្យគ្រីស្មាស់នេះដើម្បីចូលរួមអបអរសាទរក្នុងពិធីបុណ្យគ្រីស្មាស់ខាងលើសម្រាប់គ្រឹះស្ថានអប់រំភាសាបរទេសមួយនេះក៏ត្រូវបានតុបតែងដើមឈើតាំងលម្អលេងបដូរកាដូគ្នាទៅវិញទៅមកព្រមទាំងមានការចាក់ភ្លេងចាក់បទចម្រៀងរាំលេងកំសាន្តនៅក្នុងអំឡុងពេលនោះផងដែរសូមបញ្ជាក់ថានៅក្នុងព្រះគម្ពីរបរិសុទ្ធបានកត់ត្រាថាមុននឹងមានពិធីបុណ្យគ្រីស្មាស់ឬបុណ្យណូអែលនេះមានព្រឹត្តិការណ៍មួយនៅក្នុងភូមិបេផ្លេហឹមក្នុងស្រុកយូដាប្រទេសអ៊ីស្រាអែលដោយមានទេវតាបានលេចមកប្រាប់ដល់អ្នកគង្វាលវងជៀមនៅរាត្រីត្រជាក់ថានឹងមានអង្គរាជបុត្រមួយអង្គព្រះនាមព្រះយេស៊ូវគ្រីស្ទនឹងយាងមកប្រសូតលើផែនដីនេះសម្រាប់ជួយដល់មនុស្សឲ្យរួចផុតពីអំពើបាបដែលជាអំណោយរបស់ព្រះសម្រាប់មនុស្សនៅក្នុងឱកាសប្រារព្ធពិធីបុណ្យគ្រីស្មាស់នេះគេតែងជូនពរគ្នាទៅវិញទៅមកដោយភ្ជាប់ទៅនឹងឆ្នាំថ្មីនៃគ្រិស្តសករាជដែលមនុស្សនៅលើពិភពលោកបានប្រើប្រាស់និងខិតជិតចូលមកដល់នៅក្នុងពេលប៉ុន្មានថ្ងៃទៀតតែប៉ុណ្ណោះ